បាទនៅក្នុងពិធីបတ်សន្និបាតបូកសរុបលទ្ធផលកាងងារឆ្នាំ2023និងលើកទិសដៅអនុវត្តបន្តឆ្នាំ2024របស់អាញាធិបតេយ្យប្រជាប្រឆាំងក្រឹងងារនៅរសៀលថ្ងៃនេះដដាល់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសយ៉ាងដាច់ណាត់ថាដល់រដ្ឋាភិបាលលោកនៅជានាយករដ្ឋមន្ត្រីគឺមិនអនុញ្ញាតឲ្យមានច្បាប់ដាំកញ្ឆានៅកម្ពុជាជាដាច់ខាត សំណាក់ថាប់បតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាតារាបណាលោកនៅជានាយករដ្ឋមន្ត្រីគឺមិនអនុញ្ញាតឲ្យមានច្បាប់ដាក់កញ្ឆាច្បាស់ខាតប្រសិនណាมันអាចគ្រប់គ្រងបានងាយស្រួលឡើយក្នុងឱកាសអញ្ជើញជាអធិបតីភាពបដិសណ្ឋានបោកសរុបលទ្ធផលកាងងារឆ្នាំ2023និងលើទិសដៅឆ្នាំ2024របស់អញ្ញាធិជាតិប្រយុទ្ធប្រឆាំងគृនៀននិងផ្សព្វផ្សាយផែនការយុទ្ធនាការ ប country... ្រជិតប្រឆាំងក្រញៀនខច្បាប់លើកទី9នៅសៀមថ្ងៃទី20ខែកុម្ភៈឆ្នាំ2024នេះសន្និបាតបដីហនម៉ណែតនាយករដ្ឋមន្ត្រីនៅកម្ពុជាបានបញ្ជាក់ថាលោកទឡបបញ្ជាម្ដងហើយម្ដងទៀតមិនអនុញ្ញាតជាដាច់ខាតបើទោះបីជាប្រទេសចិត្តខាងគេមានការអនុញ្ញាតឲ្យដំដើម្បីជាវត្ថុធានំសម្រាប់ផលិតអុសកដ ாய் សន្និបាតបដីបានបន្តថាបើឲ្យមានច្បាប់ដំច្បាស់ជាមិនអាចគ្រប់គ្រងបានទេនិងមានការយកទៅជួឬផលិតជាក្រញៀន មានប ਹਾ ជិមមានអ្នកមិនទាន់បានទទួលសារព្រោះមានថ្មីថ្មីនេះមានពីវិញ្ញាណទៀតចេះមកសួរខ្ញុំសូមច្បាប់វិនិច្ឆ័យดำកាឆាគេថានឹងគេดำម្លើដើម្បីបំរើឲ្យវិស័យសុខាភិបាលសុខគេធ្វើប្រតិជាតការជាងគេធ្វើគេធ្វើរឿងរបស់គេ សមាជិកគណបក្សប្រជាធិបតេយ្យតារាបណ ahon មណែតនៅជានាយករដ្ឋមន្ត្រីច្បាប់នេះខ្ញុំអត់ឯកភាពទេបាទរឿងដាំយកទៅធ្វើរឿងទីមួយរឿងគ្រប់គ្រងសួរតែគ្រប់គ្រងបានអត់ដាំមិននឹងដើម្បីបញ្ជូនទៅនៅកាណាដាគេយកទៅធ្វើឆ្នាំធ្វើអី គ្រប់គ្រងបានអត់ខ្ញុំមើលព័ត៌មានមួយការយកព័ត៌មានមួយទៅអាមេរិកប្រទេសមហាអំណាចធំជាងជើងរដ្ឋឆ្លាស់គាត់ឲ្យច្បាប់ดำតែគ្រប់គ្រងអត់រួចដោយសារបញ្ហាពីរលើជ្រុងពីរជ្រុងទី1គ្រប់គ្រងការប្រើប្រាស់អត់បានទៅជាអ្នកដែលយកជក់មិនមែនទៅយកទៅឲ្យកន្លែង pharmacy ផលិតទៅយកជក់វិញនោះ TV ឲ្យអនុញ្ញាតបានដាំតាមួយម៉ឺនឯកតាទេប៉ុន្តែមិនចេះអោះដោយសារគេទៅកាប់លួចកាប់កន្លែងនៅអាមេរិកនៅមានលួចដាំនៅក្នុងប្រៃផ្សេងផ្សេងយកមកចិញ្ចឹមតាមច្រកច្បាប់សមជំនឿនថាកន្លងតើមានការបដិលយ្បល់និងមានបំណងចង់ឲ្យមានច្បាប់អនុញ្ញាតដាំកញ្ឆានៅកម្ពុជាដើម្បីធ្វើការនាំចិញ្ចឹមទៅក្រៅប្រទេសផលិតជាឧស្សាហកម្មសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងផ្ដែផ្ដាំ តតល់វិនិយោគកណ្ដរទេទាំងឡាយណាដែលមានបំណងចង់មកវិនិយោគដាំកัญ ча នៅកម្ពុជាសូមកុំចាំបាច់ចំណាយពេលវេលាធ្វើដំណើរមកកម្ពុជាអីដាច់ខាតគឺមិនអនុញ្ញាតឡើយ